សួស្តីសួស្តីថ្ងៃនេះនាំបងប្អូនមកមើលផ្ទះនៃចកានៅកពតណាអូយខានមកយូរម្ដាំតបែចប៉ុណ្ណាណៃអូយដើមត្រីនេះប៉ុណ្ណាណៃហើយពីបីឆ្នាំទីបានផ្លែហើយដើមតដោះគោក៏អញ្ចឹងដែរអូយខានមកផ្ទះមួយរយៈមើលអត់ដឹងមន់ទីនៅឯណាទេនេះមកមើលខានមកមើលយូរដូចជាក្រៀមក្រំដល់ហើយបាទដើមផ្កាដើមឈើអីនេះអត់មានអ្នកនៅថៃហ៎នេះបាន2អ្នកស្អីស្អាតផុសស្អាតនេះនៅមើលថៃដែរតានេះណាញញុំរហូតអូយស្អាតផុសគេដែរតាណូអើយនៅខាងមុខនៅដើមចពូដើមតបែកដើមចពូនេះចិត្តផ្លែដែរនេះដើមតបែកនេះផ្លែបដៅបដៅហើយក្មេងៗគាត់បេះញ៉ាំបដៅបដៅហើយអាយបន្ទប់ក្រោយពីនេះធ្វើសម្រាប់ឲ្យមិត្តភ័ក្តិបងប្អូនដែលចង់មកលេងអាចមកគេងលេងបានទាំងអស់គ្នាអត់មានគិតលុយគិតកាក់អីទេណាតែធ្វើតន់ហើយឥឡូវដល់វគ្គក្មេងៗនេះគាត់នាំគ្នាមកលេងវាស្រែម្ដងអូយគោដល់ហើយ3នាក់នេះក្រុមគោតហ្មងហ្នឹង